បាទគឺជំរាបសួរម៉ែបងប្អូនទាំងអស់គ្នាព្រោះត្រឡប់មកជាបែបមានតែថ្មីម្ដងទៀតហើយជាមួយនឹងតម្រុយចំណៃថ្មីស្នោតយួនប្រចាំថ្ងៃហ្នឹងណាហ្នឹងហើយហើយនេះគឺជាលេខរបស់ admin ដែលបានចូលថ្ងៃទី1ហ្នឹងហើយគឺយើងចូលបានសូមអធិស្ឋានថ្ងៃទី2យើងចូលបានសូម9បោះបេសេហើយនឹងសូម3បោះខោនឹងអាយអញ្ចឹងបើ admin ចូលអានទីខ្ទង់ទៅ2 4ប៉ុស្ហ្នឹងហើយ បងប្អូនបានចូលជួយ comment ចាប់ admin អ្នកមួយផងដើម្បី admin ដឹងអញ្ចឹងណាតោះអញ្ចឹងកុំឲ្យផាត់ពេលយូរយើងចូលដល់ថ្ងៃថ្ងៃថ្មីទាំងអស់គ្នាដែលថ្ងៃថ្មីរបស់យើងគឺថ្ងៃទី3សម្រាប់ថ្ងៃទី3គឺថ្ងៃថ្មីរបស់យើងហ្នឹងហើយអញ្ចឹងកុំភ្លេចជួយជួយ subscribe admin អ្នកមួយផងដើម្បីទទួលបានតម្រុយយូរមុនគេហែងហែងអញ្ចឹងណាOK តោះអញ្ចឹងយើងចូលតម្រុយរបស់យើងគឺលេខអូដំបូងគេលេខអូលេខអូរបស់យើងគឺយើងដាក់អឺមានលេខរហាស្គុតនិងលេខ8គុតអញ្ចឹងមកបងទៅអូតាមដែរសង្ឃឹមមកចូលអស់នេះហែងហែងនេះណៃខៃសម្រាប់អឺពីរលេខពីរលេខអូ admin លេខនេះគឺមាន25 61និង73ហ្នឹងហើយចាំបងប្អូនទៅអស់តាម admin ទៅស្លាញ់មួយណាខ្ញុំពូដឹងដែរខ្ញុំបងអាបេបសេហ្វដែរហ្នឹងហើយសម្រាប់លេខធំ admin ចុងក្រោយគឺយើងមានលេខ366និង22ចាំបងប្អូនទាំងគ្នាយកទៅតាម admin ចគេតកុនទៅត្រាប់ឆ្នាំយូរប្រចាំថ្ងៃម៉ោង4:30នាទីនិងម៉ោង6:30នាទីអញ្ចឹងពី admin ទៅវិញសូមឲ្យបងប្អូនទាំងអស់គ្នាជួយចុច subscribe admin ដើម្បីផងដើម្បីទទួលបានតម្រុយច្បាស់ច្បាស់យូរយូរពី admin ទៅណាហ្នឹងហើយអញ្ចឹងពី admin មានតែប៉ុណ្្នឹងទេហើយ admin សូមបញ្ជាក់ម្ដងនេះតម្រុយរបស់ admin ប្រកាសថាចូលតម្រុយ1%ទេប៉ុន្តែអាចបានថាចូលសម្រាប់70%ដែរហើយតម្រុយរបស់ admin គឺចូលមានរត់ថ្ងៃហ្មងបាទបងប្អូនអាសាមើលវីដេអូរបស់ admin គឺដល់ហើយហ្នឹងហើយអញ្ចឹងពី admin គឺមានតែប៉ុណ្្នឹងទេអរគុណច្រើន bye bye បងប្អូនទាំងអស់គ្នាហេងហេង។